សូមស្វាគមន៍មកកាន់ព័ត៌មានសន្តិសុខសង្គមករណីឃាតកម្មនៅប្រទេសកម្ពុជាមួយរយៈការចុងក្រោយនេះកើតឡើងគួរឲ្យព្រួយបារម្ភខណៈព្រះបរមរាជអង្ការថាសិលធម៌ក្នុងសង្គមមានការស្រុតចុះត្រឹមតែមួយរយៈនៃដើមខែកញ្ញាឃើញថាករណីអំពើឃាតកម្មគួរឲ្យរន្ធត់តក់ស្លុតរួមមានប្តីចាក់សម្លាប់ប្រពន្ធឪពុកសម្លាប់កូនកូនបង្កើតអាកសម្លាប់ម្ដាយរំលោភសេតសន្ធិវៈក្មេងស្រីរួចអាកសម្លាប់ចោលបានកើតឡើងបន្តបន្ទាប់គ្នាខណៈដែលព្រះមហាក្សត្រនៃកម្ពុជាមានព្រះបរមរាជអង្ការថាសិលធម៌ក្នុងសង្គមមានការស្រុតចុះគួរឲ្យព្រួយបារម្ភដូចជានៅខណ្ឌពោធិ៍សែនជ័យទើបមានករណីកូនបង្កើតអាកសម្លាប់ម្ដាយខ្លួនក្រោយអំពើឃាតកម្មនេះឃាតករបានរត់មកចងកសម្លាប់ខ្លួននៅខណ្ឌសែនជ័យតែត្រូវបានសមត្ថកិច្ចឃាត់ខ្លួនទាន់ពេលវេលាដោយឡែកនៅខណ្ឌពោធិ៍សែនជ័យដដែលគឺបុរសម្នាក់បានអាកសម្លាប់ក្មេងស្រីអាយុ14ឆ្នាំរួចទើបរំលោភសេពសន្ធិវៈក្រោយមកឃាតករត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅកោស្ពានព្រែកលពៅពេលបំរងជិះតាក់ស៊ីគេចខ្លួនបន្ទាប់មកថ្ងៃទី3ខែកញ្ញាមានករណីបុរសម្នាក់បានចាក់សម្លាប់សង្សាររបស់ខ្លួនព្រោះតែភ្លើងប្រច័ណ្ឌខណៈកើតចំនួនពេលកំពុងផឹកស៊ីក្នុងបរិយាលំឈៀងហាក់ក្នុងខណ្ឌដង្កោក្រោយចាក់សម្លាប់សង្សាររួចឃាតករបានអាកសម្រាប់ខ្លួនតាមក្រោយតែមិនស្លាប់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យចំណែកនៅស្រុកអង្គស្នួលខេត្តកណ្ដាលវិញនៅយប់ថ្ងៃទី3ខែកញ្ញាដដែលមានករណីអតីតប្តីដែលទើបលែងលះគ្នាបានមួយអាទិត្យបានចាក់សម្លាប់ប្រពន្ធរបស់ខ្លួនព្រោះតែសុំត្រូវរើគ្នាវិញតែប្រពន្ធមិនព្រមដោយបន្សល់ទុកកូនកំព្រា2នាក់ហើយក្រោយមកហេតុការឃាតករបានអាកសម្លាប់ខ្លួនតាមក្រោយតែមិនស្លាប់ត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នេះជាករណីឃាតកម្មកំពុងព្រួយបារម្ភយ៉ាងខ្លាំងក្នុងសប្តាហ៍ថ្មីនៃដើមខែកញ្ញាឆ្នាំ2020នេះដែលមហាជនឃើញថាជាអំពើកាចសាហាវខូខើប្រៃផ្សៃកំពុងកើតឡើងក្នុងសង្គមខ្មែរជាបន្តបន្ទាប់បញ្ហាទាំងនេះព្រះបាទសម្តេចព្រះមុនីនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាកាលពីយប់ថ្ងៃទី3ខែកញ្ញាឆ្នាំ2020បានបង្ហោះខ្លឹមសារមួយលើបណ្ដាញសង្គម Facebook ដោយព្រះអង្គមានព្រះបរមរាជអង្ការថាសិលធម៌ក្នុងសង្គមមានការស្រុតចុះគួរឲ្យព្រួយបារម្ភណាស់ព្រះមហាក្សត្រមានព្រះបរមរាជអង្ការថាបច្ចុប្បន្ននេះសកលលោកយើងកំពុងស្ថិតក្នុងដំណាក់កាលនៃការរីកចម្រើននិងជឿនលឿនដោយមានជំនាញខាងវិទ្យាសាស្ត្រនិងសម្ភារៈដែលមិនធ្លាប់មានពីមុនមកប៉ុន្តែទន្ទឹមនឹងការរីកចម្រើនខាងលើនេះសិលធម៌និងអភិសមាចារមារយាទដ៏ល្អក្រៃលែងឬជ្រះថ្លាជីវភាពសង្គមក៏មានការស្រុតចុះគួរឲ្យព្រួយបារម្ភណាស់ដែរភាពអន់ថយនៃសីលធម៌និងគុណធម៌សង្គមនាំឲ្យមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេចក្តីថ្លៃថ្នូរនិងនិរន្តរភាពនៃវប្បធម៌និងចរិយភាពរបស់សង្គមនិយមទៅអនាគតស្រាក្រហមអាម៉ាឡាវីដាមាន3រសជាតិជាប្រភេទស្រាក្រហម Original មកពីប្រទេសអេស្ប៉ាញសហភាពសហជីពសុភមង្គលកម្មករកម្ពុជាការពារលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា